Chimiep su Aaron su sdai bat Chimiep su alo nen ning kanya Mimin yeta ne sdap kam vithi kapat mede khmang chuti krob nih chin ti kapat mede khmang som chun ka chap aram tau ning pratika antra chet bat khai nih chi thngai sok hai chi thngai chok chai sarai mengkol dol pipop lok muay phnai គឺជាថ្ងៃដែលលោកប្រធានាធិបតីមូនប្រទេសកូរ៉េខាងត្បូងនឹងជួបតាំងពីព្រឹកនៅម៉ោង Korea Khang Chung, no Khnong Dam Bon, Dal Khmien Kong Toap, Ke Hao Tha Demilitarize Zone, DMZ. Som Chim Riep Tha, Prom Pertol Korea Khang Tbong Hai Nung Korea Khang Chung Nung, La Bay La Ban Chien Ke Ke Rop Tha Kư Chia Prom Pertol Dal Krot Na Hao Chia Prom Pertol Dal បង្កប់មានបង្កប់អីការពារសម្បើមជាងគេជាងកន្លែងណាណាទាំងអស់នៅលើលោកយើងនេះដោយសារតែប្រទេសទាំងពីរហ្នឹងប្រឈមមុខដាក់គ្នាមកជិត10ឆ្នាំហើយនៅនឹងគេបានសាងសង់គេហៅថាណែភូមិគេហៅថាភូមិទល់ដែនឬក៏ភូមិណែជប់បាញ់គ្នាហ្នឹង ប៉ាន់មុនជុំនៅកន្លែងហ្នឹងឯងហើយលោកប្រធានាធិបតីខាងជើងហ្នឹងក៏ដើរឆ្លងកាត់មកជួបគ្នាកន្លែងហ្នឹងនៅម៉ោង 9:00 កន្លះព្រឹកហើយទីហ៊ាននឹងនាំគាត់ដោយមានការធម្មតាទេជាប្រធានាធិបតីរបស់ប្រទេសហ្នឹងគេនឹងមានតបកងតបគេដាក់គ្រប់ឯណាចឹងណាអូខេគេគ្រប់គាត់គេអសំទោសគេគ្រប់ណែគេគ្រប់គាត់និយាយនឹងណែតតតតបបន្តិចបងប្អូនជាទីរបស់អ៊ំណែមានការលវលច្រើនដល់ខ្លួនខ្លាំងខ្លាដល់ចឹងទៅចេះតែរត់ចុះរត់ឡើងរត់ដហៈទេដហៈ ណែរត់មកដល់នឹងចាប់ដើមមើលបដាហើយធ្វើការបដាបាទនៅកន្លែងនឹងឯងអាទីមួយនឹងឯងគេហូបចុកផ្សេងគ្នាទេតើហើយគេប្រជុំហើយគេត្រឡប់ទៅហូបចុកកន្លែងគេផ្សេងគ្នានោះសូម្បីតែហូបចុកមហូបអីនឹងក៏គេមានរៀបចំសម្បើមណាស់ណែរៀបចំដោយថា ควอนตะอามะฮอบทะทะดะฮอบซะไอ้นึงก็มีปัญหาแหละบ่าวผู้ก็บังหาญเตือนแน่กระแสนึงไอ้จ้องดังระโหดดอลจังไอ้นะอ้อมมันเซาจะควาลไปเรื่องนึงเด้คราวนั้นจะจับอารมณ์แต่1คนคือเรื่องปังแอมบ่าปังแอมนะปังแอมนี่เกี่ยวท่าแน่ mango mango mousse ហើយបង្អែមនឹងគេតែងតែដាក់រូបផែនទីរបស់ប្រទេសកូរ៉េហើយមានដាក់កោះ 2 ចុចចុចបាទមានដាក់កោះ 2 ចុចចុចនៅខាងកើតកូរ៉េខាងត្បូងនឹងឯងគឺជាទីប្រជុំកោះដែលគេហៅថា Takeshima, Japan ke hau ta Takeshima, jom nai Korea Khang Chung ke hau ta Hanja, okay. Doi sa ta koh nung aeng, kroi peel sen kriem lo lu ti pi tau nung aeng, koh nung aeng, Japan tiem tia ta chi rabak luon, kapan ta
អ៊ំអត់សូវបានដឹងពីរឿងប្រវត្តិនឹងឯងច្រើនទេគាត់ដឹងថាវាមានចំនួនគ្នាពីរឿងហ្នឹងហើយជប៉ុនកាន់កាប់មួយផ្នែកតូចនៅចិត្តជប៉ុនអញ្ចឹងទៅអាមួយផ្នែកណាមួយផ្នែកទៀតនៅពាក់កណ្ដាលនឹងឯងត្រូវបានកាន់កាប់ទៅដោយកូរ៉េខាងត្បូងហើយកូរ៉េខាងត្បូងគេតែងតែបង្ហាញអរូបភាពនឹងទៅពិភពលោកនឹងដោយសារតែកន្លែងនឹងវាតោះគ្នាជាមួយជប៉ុនគេបង្ហាញថាអានឹងជារបស់គេឯណាចឹងអានឹងវាជារឿងជាតិនិយមមួយដែលអំចង់ជម្រាបនឹងណាការចាប់អារម្មណ៍របស់អំនឹងដោយសារតែសក្តានុពលនៃសន្តិភាពរបស់ប្រទេសទាំងពីរហ្នឹងដែលពាក់ព័ន្ធទៅនឹងប្រជារាស្ត្រចិត្តដល់ទៅចិត្តដល់ទៅ30លានអ្នក25លានអ្នកមក25លានអ្នកនៅប្រទេសកូរ៉េខាងជើងហ្នឹងតូចជាងប្រទេសខ្មែរយើងបន្តិចឬមានតែ120,000គឺ 125,440 គីឡូម៉ែត្រក្រឡាទេណានៅខាងជើងហ្នឹងតែប្រជារាស្ត្រមាន250,000លានអ្នកក្លារងទុក្ខវេទនាយូរមកហើយតាំងពីអំដឹងដូចថាតាំងពីអំរៀនចេះដឹងឯងតិចតួចមកនឹងឯងមុនដំបូងនឹងគឺនៅទសវត្ស60ទសវត្ស60 50ឡើងតិចនឹងឯងទសវត្ស60នឹងឯងល្បីល្បាញខ្លាំងណាស់នៅស្រុកខ្មែរយើងនឹងឯងគេមានប្រចាំងកុនឯកសារដែលគ្រប់ត្រហើយណែឧបធម្មផ្សព្វផ្សាយដោយរដ្ឋាភិបាលខ្មែរប្រមុខរដ្ឋាភិបាលខ្មែរគឺសម្តេចជាអនុអីហ្នឹងបានបង្ហាញអំពីជោគជ័យដ៏មហាអស្ចារ្យបង្ហាញអំពីជោគជ័យដ៏មហាអស្ចារ្យរបស់មេតបលិនពៀវបងប្អូនមេកាចណនមេតបលិនពៀវមេតបលិនពៀវនឹងឯងជាអ្នកកាន់ការងារនឹងឯងហើយអ្នកកងតបចិននឹងចូលរួមប្រយុទ្ធជាមួយនឹងកូរ៉េខាងជើងនឹងឯងប្រយុទ្ធទប់ទល់ទៅនឹងការឈ្លានពានរបស់ចក្រពត្តិនិយមអាមេរិកាំងដែលមានអាយ៉ងកូរ៉េខាងត្បូងទៅជាមួយអូខេអំចង់បញ្ជាក់ថានៅពេលនោះឯងខ្មែរទាំងនគរយើងបានរៀនដឹងឮជឿថាចក្រពត្តិនិយមអាមេរិកាំងចក្រពត្តិនិយមអាមេរិកាំងដែលកំពុងតែដែលកំពុងតែឈ្លានពានដែលកំពុងតែឈ្លានពានជិះជាន់ទៅលើវៀតណាមខាងត្បូងនឹងឯងក៏បានឈ្លានពានកូរ៉េខាងជើងដែលបានបណ្ដាលឲ្យមហាមិត្តដ៏អស្ចារ្យរបស់កូរ៉េខាងជើងគឺចិនកុម្មុយនីស្តដឹកនាំដោយលោកប្រធានម៉ៅនឹងឯងបានធ្វើសង្គ្រាមដែលបញ្ចេញតួមេតបលិនពៀវលិនពៀវនឹងឯងសំខាន់ណាស់ធ្វើនឹងឯងហើយក៏បានផ្ចាញ់ផ្ចាលឲ្យចក្រពត្តិនិយមអាមេរិកហ្នឹងប្រជាទៅណាកូនហ្នឹងល្អណាស់បងប្អូនកូនហ្នឹងល្អអស់នៅត្រង់ថាគឺថាយើងមើលទៅយើងអត់មានដឹងតតែសោះថាសង្គ្រាមកូរ៉េហ្នឹងវាកើតឡើងដោយស្អីអត់មានដឹងតសោះយើងគ្រាន់យើងតែងតែឮសូថាសង្គ្រាមជាប្រជាជនកូរ៉េនឹងឯងប្រជាជនកូរ៉េខាងជើងនឹងឯងទប់ទល់ជាមួយនឹងការឈ្លានពានរបស់កងទ័ពអាយ៉ងចក្រពត្តិនិយមអាមេរិកាំងនឹងឯងជាញយហើយចក្រពត្តិនិយមអាមេរិកាំងនឹងឯងបានត្រួតត្រាជិះជាន់កូរ៉េខាងត្បូង
ដែលជាផ្នែកមួយដែលជាផ្នែកមួយរបស់កូរ៉េទាំងមូលដែលកូរ៉េខំប្រឹងព្យាយាមដើម្បីបង្រួបបង្រួមជាតិកូរ៉េនឹងអត់បានទេគឺដោយសារតែអាកំហូចចក្រពត្តិនិយមអាមេរិកនឹងតែម្ដងដែលបានទៅធ្វើឲ្យរាំងស្ទះនៃការរួបរួមជាតិរបស់កូរ៉េខាងត្បូងក្រោយពេលដែលរណសិរ្សរំដោះកូរ៉េនឹងឯងបានវាយចក្រពត្តិនិយមជប៉ុននឹងឯងចេញពីស្រុកកូរ៉េហើយបងប្អូនឃើញទេព័ត៌មានគឺថាផ្ទុយស្រឡះបោកស្រឡះប្រះស្រឡះបោកដល់ធានតៃហោងទាំងអស់តាមពិតកូរ៉េខាងជើងជាអ្នកស្លៀនពៀនបានជាគេវាយតបវិញនោះណាអញ្ចឹងនេះគេខាងជើងជាអ្នកស្លៀនពៀនហើយបើសិនជាវាយក្រុងក្តាំងលើតាមទល់ដែរយើងថាអានឹងវាចោតគ្នាទៅវិញទៅមកឯណាអញ្ចឹងមិនមែនទេគឺថាគេខាងជើងវាយប្រាវទៅគឺថាវាយប្រាវទៅគឺថាគ្រប់គ្រងគេខាងបូបានទាំងអស់របស់បងប្អូននៅសល់តែនៅកោះតិចតួចនៅចិត្តនៅខាងលិចទីក្រុងសេអ៊ូលនឹងតិចតួចទេណាដែលកងទ័ពអាមេរិកឡើងទៅវាយទៅវិញថ្ងៃមុនអ៊ំចោះទៅធ្វើណាទស្សនកិច្ចកន្លែងហ្នឹងឯងអើមែនទស្សនកិច្ចអ៊ំចោះទៅមើលកន្លែងប្រវត្តិសាស្ត្រហ្នឹងឯងអ៊ំភ្លេចឈ្មោះតែអ៊ំមានថតរូបថតអីផងដែរហើយណែមិនដែលបានណែផ្ញើទៅបង្ហោះបង្ហាញបងប្អូននៅកន្លែងអស់ហ្នឹងណាណែកងទ័ពសម្ព័ន្ធមិត្តរបស់អាមេរិកនឹងហើយនឹងកូរ៉េខាងត្បូងនឹងឯងបានឡើងទៅវាយតបវិញនឹងឯនៅសល់កោះនឹងឯឡើងកន្លែងនឹងគេយកច្រាំងកន្លែងនឹងឯច្រាំងកន្លែងនឹងឯនិយាយពីវេទនីចោតទៅវាអត់មានកន្លែងចោះហើយណាបងប្អូនចោតហើយត្រូវដាក់ចដើឡើងទៅទៀតឡើងគឺថាមិននឹកស្មានដល់ថាកន្លែងដែលត្រូវគេចោះនឹងឯងគេយកកន្លែងនឹងឯងដែលពិបាកបំផុតមានពួកគេចាត់ទុកថាកន្លែងនឹងឯងជាកន្លែងដែលប្រជាមិត្តមិនចាប់អារម្មណ៍បានជាយកកន្លែងនឹងឡើងនោះហើយកន្លែងនឹងជាកន្លែងប្រវត្តិសាស្ត្រទៅអូខេយ៉ាងណាក៏ដោយនេះជាការពិតបងប្អូនដឹងស្រាប់ហើយអ៊ំស្វែងរករបស់ពិតទាំងឡាយដើម្បីបង្ហាញបងប្អូនអំពីប្រវត្តិសាស្ត្រនៅលើពិភពលោកដែលតែងតែបានជន់ខលខូចពពួកមនុស្សអាក្រក់នឹងឯងបង្វែរប្រវត្តិសាស្ត្រជានិច្ចនៅក្នុងប្រវត្តិសាស្ត្ររបស់ពិភពលោកឬរបស់ប្រទេសណាទាំងអស់នៅលើពិភពដូចគ្នាគេតែងតែបង្វែរប្រវត្តិសាស្ត្រគេតែងតែក្លែងបន្លំនៅព្រឹត្តិការណ៍ទាំងឡាយជាច្រើនដែលយើងអត់ដឹងនឹងឯងហើយអ៊ំចូលចិត្តលោកចូលទៅអាក្លែងដែលពិតនឹងរបៀបណាដើម្បីលើកមកចំហាញរបស់បងប្អូននឹងឯងហើយប្រវត្តិសាស្ត្រជាច្រើនណាបងប្អូនគឺជាឆ្នាំដែលការពារកុំឲ្យមនុស្សនឹងប្រព្រឹត្តខុសទៅទៀតប្រសិនបើមនុស្សយកចិត្តទុកដាក់ទៅនឹងប្រវត្តិសាស្ត្រមែនទែនគេនឹងជៀសវាងបាននៅមហន្តរាយដែលនឹងកើតឡើងទៀតទៅតាមមេរៀនចាស់ដដែលហ្នឹងអាហ្នឹងគឺជាការពិតដែរដូច្នេះហើយបានជាប្រវត្តិសាស្ត្រហ្នឹងឯងវាសំខាន់បាទយ៉ាងណាក៏ដោយក្នុងរយៈពេល4-10ឆ្នាំកន្លងទៅនេះដែលអ៊ំធ្វើកម្មវិធីហ្នឹងតែងតែបង្ហាញនៅអក្រិតកម្មនិងឆន្ទៈបីសាចរបស់កូរ៉េខាងជើងឆន្ទៈបីសាចអំពើបីសាចរបស់កូរ៉េខាងជើងទាំងឡាយនឹងឯងបង្ហាញបងប្អូនចឹងហេតុដូច្នេះហើយអ្នកដឹកនាំកូរ៉េខាងជើងមិនមែនជាទីគោរពស្រឡាញ់របស់អ៊ំទេដោយហេតុនេះហើយអាពេលនេះណាបើយើងមើលព្រឹត្តិការណ៍ទាំងអស់ទៅគេថាអូកូរ៉េខាងជើងនឹងណែចុះញោមហើយណែបើអញ្ចឹងជន់វាថែមអត់ទេមិនអញ្ចឹងទេបងប្អូនអត់អញ្ចឹងទេមិនមែនអ៊ំមិនមែនធ្វើនឹងដើម្បីអញ្ចឹងទេហើយអ៊ំក៏ចូលរួមអុជធូប
បន់ស្រន់បួងសួងសុំឲ្យសន្តិសិទ្ធនឹងបានជោគជ័យហើយទៅជួបនឹងសន្តិសិទ្ធកម្ពុជាដែលគឹមចុងអ៊ុនជួបនឹងប្រធានាធិបតីឆ្នាំនេះឲ្យបានសម្រេចកែប្រែទៅហើយអបនឹងប្រសិទ្ធនាមឲ្យគឹមចុងអ៊ុននឹងទៅជាព្រះពោធិសត្វពីព្រោះកូនសោដែលដោះហើយនឹងការពារជីវិតរបស់មនុស្សជាច្រើនប្រសិនបើគាត់ធ្វើសង្គ្រាមណាបងប្អូនគាត់ធ្វើសង្គ្រាមយ៉ាងច្រើនណាគូសាររបស់គាត់នឹងវាអន្តរធានតែប៉ុណ្ណឹងទេក៏ប៉ុន្តែជនជាតិកូរ៉េអាចរាប់លានអ្នកនឹងត្រូវស្លាប់ដោយសារតែអំពើរបស់គាត់នឹងគឺជីវិតរាប់លានអ្នកនៅក្នុងកណ្ដាប់ដៃរបស់គាត់ប្រសិនបើគាត់កេះតែកេះដុតអាហ្នឹងគឺងាប់រាប់លានប្រកបណាប៉ុន្តែប្រសិនបើគាត់ណែមានអេរិយាប័ត្រប្រសើរមែនដោយអមថាគាត់តកិច្ចកិច្ចតកិច្ចក្បាលនឹងណែកិច្ចក្បាលដែលគោលអីទៅស្រាប់តែត្រាស់ដឹងតាមទៅនឹងឯងគាត់នឹងគឺคลายទៅជាព្រះពោធិសត្វមែនតែនតាមបងប្អូនកុំអោយច្រឡំថាអ្នកដែលដើរតួអាក្រក់ហ្នឹងមិនមែនមិនអាចទៅជាព្រះពោធិសត្វហ្នឹងអានឹងខុសហើយណាពីព្រោះបើកាលណាយើងគិតអញ្ចឹងយើងច្រឡំដូចសាច់រឿងនិទាននៅស្រុកខ្មែរយើងថាព្រះពោធិសត្វនឹងគឺតែងតែជាពូជពងវងត្រកូលរបស់ព្រះមហាក្សត្ររបស់ស្ដេចផែនដីម្ចាស់ផែនដីអីណាអញ្ចឹងហើយជាមនុស្សល្អសពគ្រប់ឯណាអញ្ចឹងមែនទេបងប្អូនមែនទេព្រះពោធិសត្វមានគ្រប់រូបគ្រប់រាងដើរតួដោយអង្គបាននិយាយថ្ងៃមុនអញ្ចឹងណាណាបើមិនជឿទេយើងមើលតែរឿងណាព្រះអង្គុលីមៀណាព្រះអង្គុលីមៀដែលជាមហាឃាតករដ៏អស្ចារ្យនៅក្នុងសាច់រឿងនឹងឯងព្រះអង្គគឺជាព្រះអរហន្តហេតុអីក៏អញ្ចឹងអានឹងអមផ្លប់យេណាអូខេញ៉ាងណាក៏ដែរបន់ស្រន់សុំឲ្យបានជោគជ័យសុំឲ្យបានសុំឲ្យកិច្ចប្រជុំនេះបានជោគជ័យហើយបានស្រន់សុំឲ្យចិត្តរបស់ព្រះគឹមចុងអ៊ុននឹងឯងកុំឲ្យផ្លាស់ប្ដូរណាបើសិនជារឿងនឹងឯងកើតឡើងមែនប្រទេសអាមេរិកជាពិសេសប្រធានាធិបតីឆ្នាំនឹងឯងបានជោគជ័យសម្បើមណាស់រហូតមកទល់ពេលនេះនិយាយថងទៅឃើញតែជោគជ័យទេហើយបងប្អូនឃើញស្រាប់ហើយអ៊ំអត់គ្រប់គ្រងគាត់ទេតាំងពីដើមទីមកអ៊ំឌីលគាត់ជាច្រើនកន្លែងណានិយាយពីរឿងនឹងផងដែរនឹងព័ត៌មាននៅលើពិភពលោកហើយនឹងព័ត៌មានពិភពលោកហើយនឹងព័ត៌មានធំធំទាំងអស់នៅក្នុងប្រទេសអាមេរិកសប្តាហ៍ថ្ងៃនេះគេឃើញតែពីរឿងគេឃើញតែពីរឿងហាក់ដូចជាថាប្រធានាធិបតីឆ្នាំនឹងនៅតែបន្តិចទៀតឯងនឹងគេទម្លាក់បានហើយនៅតែបន្តិចទៀតឯងនឹងគេទម្លាក់បានហើយពីព្រោះមានរឿងអាស្រូវច្រើនណាស់អាស្រូវចេះអាស្រូវចោះអាស្រូវចោះត្រូវចោះណាថ្មីថ្មីនេះគណៈបកប្រធានគណៈបកប្រជាធិបតេយ្យដើរកាន់តែឆ្វេងទៅឆ្វេងទៅប្រធានគណៈប្រជាធិបតេយ្យនឹងបានចូលរួមហើយនឹងតួអង្គគេហៅថាអ្នកនយោបាយកម្លាំងធំធំទាំងឡាយនៅក្នុងគណៈប្រជាធិបតេយ្យនឹងគេបានចូលរួមទៅឈរពីក្រោយនៃលោកព្រឹទ្ធសភាបានបានលោកព្រឹទ្ធសភាណែ Bernie Sanders បាទ Bernie Sanders ដោយគាត់បានអតិសនាមបន្ទាត់នយោបាយរបស់គាត់ហើយគាត់ជូនយោបល់ថាបន្ទាត់នយោបាយណែដែលគណៈបកប្រជាធិបតេយ្យត្រូវតែដើរហ្នឹងគឺថាគេនឹងបង្កើតនយោបាយថាឲ្យមនុស្សទាំងអស់នៅស្រុកអាមេរិកនឹងទទួលបានគេហៅថា Medicare នឹងគឺ
อากาศได้เต่าเป็ดนั่งไอ้อัดลุยต่างออกนี่มาจำบางลุยต่างออกนี่นั่งที่มวยที่ปีกฤษณาธามนุษย์ต่างอ้อหนูขนงสรกอเมริกหนึ่งเต่าดำล้างประคายอ้อยมวยมองดับพรามดอลลาอย่างติดบำพอดหายจนต่างอ้อมันอาจเมียนจนนามวยเด็กมีนกาดเฟอเตจนนูไอបើសិនជាអត់ការធ្វើហើយចង់នឹងបាននឹងត្រូវបានធ្វើការជាមួយនឹងរដ្ឋាភិបាលសហព័ន្ធបើកប្រាក់ខែណែយ៉ាងឆ្ងាញ់ចឹងតែមកបងប្អូនគ្នាអានឹងគឺជានយោបាយអីបងប្អូននយោបាយកុម្មុយនីសនយោបាយកុម្មុយនីសសត្វសាទបងប្អូនមិនចឹងណែនៅស្រុកកុម្មុយនីសពីដើមបងប្អូនមានដែលឮស្រុកកុម្មុយនីសនឹងឯងមានមនុស្សអត់ធ្វើការទេអត់មានទេណាមែនទេមានអត់មានមនុស្សអត់ធ្វើការឯណាហើយបងប្អូនធ្លាប់ស្គាល់ហើយនៅស្រុកកុម្មុយនីសនៅធ្លាប់ស្គាល់រស់ជាតិហើយមនុស្សទាំងអស់មានការធ្វើទាំងអស់ក៏ប៉ុន្តែគុណភាពនៃការរស់នៅរបៀបណាយើងធ្លាប់ស្គាល់ហើយណាគេយើងដឹងហើយអាហ្នឹងមួយទៅមួយទៀតអឺគណៈកម្មការនយោបាយរបស់គណៈបព្វជិទ្ធិបតីនឹងឯងបានដាក់ពាក្យប្តឹងទៅរដ្ឋាភិបាលសហព័ន្ធដាក់ពាក្យប្តឹងដល់គណៈបកសាធារណរដ្ឋហើយនឹងលោកប្រធានាធិបតីដូណាល់ត្រាំហើយនឹងរដ្ឋាភិបាលរបស់រុស្ស៊ីតែម្ដងចោទប្រកាន់អំពីការឃុបឃិតពីអ្នកនឹងឯងដែលបានបណ្ដាលឲ្យស្រីចង្រៃ Hillary Clinton នឹងឯងចាញ់ឆ្នោតនោះគេប្តឹងអញ្ចឹងដែរបងប្អូនហើយបើអ្នកដែលមិនដឹងណាគេមើលអានឹងទៅគេឃើញថាអូងាប់ហើយពួកហ្នឹងណែរហូតដល់ប្តឹងអញ្ចឹងគឺច្បាស់ជារឿងនឹងឯងវាពិតអញ្ចឹងហើយឯណាណាគេមើលឃើញថាអញ្ចឹងប៉ុន្តែអ៊ំសុំជម្រាបថាតាមពិតហ្នឹងគឺថាដោយសារតែគណៈបព្វជិទ្ធិបតីបានដឹងខ្លួនថាអំពើអក្រិតរបស់ខ្លួននៅក្នុងរឿងនឹងឯងដែលសត្វតែជារឿងដែលខ្លួនបានកសាងឡើងជាពិសេស Hillary Clinton ដែលបានកសាងឡើងនឹងឯងវាកាន់តែអាស្រូវទៅវាកាន់តែឡាក់វាកាន់តែឡងមកខ្លួនឯងវិញកាន់តែធ្ងន់ធ្ងរទៅឯងដល់អញ្ចឹងទៅគេចេះតែរកមធ្យោបាយស្រែកចោតប្រកាន់ផ្សេងទៀតនឹងសង្ឃឹមថាការចោតប្រកាន់នឹងឯងនឹងបានបណ្ដាលឲ្យណែបណ្ដាលឲ្យស្អុយឈ្មោះគណៈបកសាធារណរដ្ឋហើយពួកគណៈបកប្រជាធិបតេយ្យនឹងទទួលបានស្លឹកឆ្នោតល្អនៅខែវិច្ឆិកាណែខាងមុខនេះនៅខែវិច្ឆិកាខាងមុខនេះខែវិច្ឆិកាដូចនៅ6ខែទៀតហ្នឹងនៅ6ខែទៀតបាទ7ខែទៀតគេសង្ឃឹមថាអញ្ចឹងណាក៏ប៉ុន្តែតាមពិតនៅខាងពីក្រោយវាំងណនហ្នឹងណាបងប្អូនដោយអ៊ំបាននិយាយអញ្ចឹងថានៅពីក្រោយវាំងណនហ្នឹងអ៊ំតែងតែនិយាយថាតាមពិត Hillary Clinton ត្រូវជាប់គុកអ៊ំនិយាយតាំងពី2016មែនបងប្អូនអ៊ំនិយាយមកជាង1ឆ្នាំហើយអ៊ំថាប្រហែលជាគាត់នឹងត្រូវជាប់គុកមុនពេលបោះឆ្នោតហើយបើមិនចឹងទេគាត់បោះឆ្នោតហើយនឹងគាត់នឹងឯងត្រូវទោសនឹងឯងចឹងតែមកហើយប្រសិនបើគាត់ជាប់ឆ្នោតកាលនោះឯងមែនណាគាត់ប្រហែលជារើរួចខ្លួនមែនពីព្រោះបើសិនជាគាត់ជាប់ឆ្នោតនៅឆ្នាំ2016នឹងរឿងអាស្រូវទាំងឡាយនឹងប្រហែលជាបានរំលងទៅនៅលើរំលងភ្នែករបស់សាធារណជនជាច្រើនចឹងមែនពីពួកគេកាយកប់អាចកាយកប់កើតហូចអាសំណួរថាបើគេកាយកប់កើតអញ្ចឹងអ៊ំឯងនិយាយអញ្ចឹងបានដេថាអំពើពុករួយនៅស្រុកអាមេរិកហ្នឹងក៏វាមានអស្ចារ្យណាស់ដែរណែមិនមែនគ្រប់ករណីដែលគេអាចកាយកប់កើតនោះទេមិនមែនទេបងប្អូនសំជាពីព្រោះរឿងនេះជារឿងធ្ងន់ធ្ងរហើយអាចកំបាំងដែលពិបាកណាស់បើអ៊ំគุยបញ្យលតែពីរឿងហ្នឹងឯងវាច្រើនពេកណាស់ហើយណែមួយទៀតអ៊ំបាននិយាយថាមិនដែលមាន
มันได้มีนมันได้มีนนอกนองประวัติศาสตร์ระบาดอเมริกปีโปรดฮะสังคมนี่กาลปีอมมอตอนนั้นคือละอ้อนะบางคนละอ้อหายละอ้อเตียดละอ้อหายละอ้อเตียดละอ้อหายละอ้อเตียดระหูเติบแต่นอกนองบุญดับชนามจองคราวนี้เจ็บปีเซ่คราวเปลโอบามาบอกนั่งอบประมาบาบอกนั่งแต่มาดองแดดบานทั่วอ้อสังคมนี่วุ่นวี่ห้อยแน่ก็จะจมลุกนกเตยขนมกันแต่คลางล้างคลางล้างแต่ไอ้เรานึ่งเมื่อมุกนี่แรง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 เราหายเมื่อมุกนี่อัดบานหายกุยนกขนมเก่าไอ้แน่สำหรับสำรวมนี่อัดการได้บางคนอัดการอัดการได้เรื่องนี้ทุนหัวนะในการจัดทุนหัวเต่าทุนหัวเต่านึงนะสำหรับสำรวมนี่แหล่งการได้อันนั้นคือหมอกอัมพีจัดอักระระบบมนุษย์ตอนเวลาดาวกำเนิดมวยหายวิกฤตไปเรื่องชนะได้อัดเกิดไปเรื่องเต่านังเขานะกู้อ่อยสดายนะอมเยอะนั้นคืออมเยอะนั้นคือนี่เยอะดอยเมียนกาสาวสดายจิตีบังพอดปีพุทธะประเทศมวยประเทศนาก็ได้เดลอมตายแต่นี่เยอะท่าดำไปอ่อยประเทศนั้นบานรีจำรานหายสกสบายสกสบายนั้นเยปีสกสบายแมนเทนนะสกสบายแมนเทนเราสังคมนั้นสกสบายแมนเทนนั้นเมื่อตอนแต่สังคมนั้นไอมีนยุติธรรมปีเลือดดอลกราวหัวสังคมอเมริกมีนยุติธรรมปีเลือดดอลกราวกู้จิตีกรุบกู้จิตีสรังแต่อมแตงแต่อุดอ้างอ่านังมันได้ปีมอดนังไอ้คือเจนิกก็ปั้นแต่โดยซาแต่โดยซาแต่วัปปทอแดดบานบ่มปุลวัปปทอแดดบานบ่มปุลลังโดยนิเนกาช่วยนกนงสังคมนี้แดดอมบานใหญ่ใหญ่ย่อยให้อมบังหางถ้าสังคมนี้เองจับดำทะเลนั่งไปหายเฉียจิตสามสับชนะไม่อมสเกตเคยจับดำจับดำทะเลนอนติดนอนติดนอนติดกับปันแต่สังคมแดดลังพวกหายจับดำทะเลนะแม้นทะเลเลื่อนเลยนะตอนจังในบาบุญปีพุ่นเนี่ยลุ่มนึ่งรบบังในแสกใดละอ้อนนูเมียนตมงนนูเมียนนูเมียนกำลังรบบังแสกใดละอ้อนนูเมียนเมียนนูเมียนเฉินนะกับปันแต่บ้านอนติดนอนติดนอนติดจ้อยเนอองค์เจเนะสังเกตองค์เคยจังบ้านอนติดนอนติดนอนติดบ้านอนติดนอนติดนึงเนี่ยนโยบายเวียนเอาเมียนสัลทอเอาเมียนสัลทอเอาตรังถาเกตัวเกตแตงคณีแม่นเกตัวแตงคณีดอยสาเรื่องนโยบายนิเนกามันโดยคณีนโยบายบรรทอนโยบายนั้นมันโดยคณีเกตัวแตงจังนะกับปันแต่กลอยเปได้ใจหายคางนาเกชนะเพื่อเฉลิมเจริญนั้นเกตัวจังเต้าอันนั้นคืออันนั้นเวททอมดาเต้นยืดเรื่องนโยบายได้เกตัวนั่นจังนะกับปันแต่ดาวตาเปลวิวิจูเต้าอยู่เต้าอยู่เต้าอารรบบังรบบังในสักในสัจจรัตได้เจียได้เจียบันตรวจยุติทอระบำมนุกูแต่ดาวนั้นเวียลบบัตเต้าดาวลบบัตเต้าเวียเต้าเจียเรื่องเธอไม่ก็ได้อ้ายแต่เช่นเนี่ยเวียเจงจังบางคนเวียเจงจังจะเนี่ยเธอไม่ก็ได้อ้ายแต่เช่นเนี่ยโอ้ยเธอไม่ได้อ้ายแต่เช่นเนี่ยนั้นแตงแต่อมแตงจะสังเกตเคยเจนิกเจนิกเจนิกอาเธอไม่กระไดอ้อยแต่ชนะนั้นคือปอบพวกเนี่ยได้มีนิเนียกาช่วยบางคนคือแต่งแต่จังมาเธอไม่กระไดอ้อยแต่ชนะปีโพธาปอบพวกเนี่ยได้มีนิเนียกาสตัมเกแต่งแต่เกแต่งแต่สไลด์อ้อยที่นี่อมสเกตเคยนะแต่การนะวิมีนเข้าหายนึกเกแต่งใส่อ้อยเนี่ยเกมันความตรอด้วยถ้าเกอัตเตอร์สรอแต่มาลองไงเราสราจังเราจังในบ้านเจียยังเคยสลักชนาวนกนงสเพียอเมริกนั่งคือนกคางขณะปะซาเทียนรอดนั่งคือแตงแต่มีนเนี่ยในบ้านชนาวจุ่มตัวป
ៈរបស់ខ្លួនទៅក្តាំងចឹងតែមកហើយគេជំទាស់ហើយគេបោះឆ្នោតណែមិនស្របនឹងឯងអត់ដែលមានបញ្ហាអីទេបងប្អូនក៏ប៉ុន្តែយើងតែងតែឃើញគណៈបកប្រជាធិបតេយ្យដែលមាននានាការឆ្វេងនឹងឯងគេនយោបាយយ៉ាងម៉េចក៏ដែរគេបោះឆ្នោតខាងគេនឹងឯងភាគច្រើនគេរួមគ្នាខាងគេនឹងតែមកដែលជាសញ្ញារបស់ពពួកកុម្មុយនីស្តនឹងឯងដើរតែអញ្ចឹងបងប្អូនគឺបកធំជាងរដ្ឋបកធំជាងរដ្ឋបកធំជាងរាជដល់ដល់ធំជាងរដ្ឋធំជាងរាជនេះវាធំជាងប្រទេសហើយគឺថាផលប្រយោជន៍បកនឹងឯងធំជាងផលប្រយោជន៍របស់រាជហូចតកាលណាផលប្រយោជន៍របស់បកធំជាងផលប្រយោជន៍របស់រាជហើយគឺដល់ធានឯបងប្អូនគឺវាចាសារតែរឿងអស់នឹងបានបណ្ដាលឲ្យអំណាជំរាបមិញហ្នឹងតាមពិតហ្នឹងអំបង្ហាញពីរឿងហ្នឹងហើយបង្ហាញថាព័ត៌មានលើពិភពលោកហ្នឹងឯងឃើញតែថាដល់ណោចំហ្នឹងមើលទៅបែបមិនជាប់ទេមើលទៅឈមជាប់ទេឈមហ្នឹងទេអីណាអញ្ចឹងណាអូខេតាមពិតណាបងប្អូនអំខំពឹងទុកអំមិននិយាយទេពីព្រោះទុកអាហ្នឹងសិនទុកឲ្យទុកទៀតចាំឲ្យវាច្បាស់ឡើងច្បាស់ឡើងច្បាស់ឡើងចាំនិយាយតាមពិតហ្នឹងគឺថាឥឡូវនេះអ្នកតំណាងរាជហើយនឹងព្រឹទ្ធសភាមួយចំនួនរបស់គណៈបក្សសាធារណរដ្ឋត្រមឡើងបានហើយបានសម្រេចចិត្តធ្វើសេចក្តីសម្រេចស្នើឲ្យក្រសួងយុត្តិធម៌នឹងចាប់ផ្ដើមធ្វើការចោតប្រកាន់ជាផ្លូវការធ្វើការចោតប្រកាន់ចោតប្រកាន់គេប្រើពាក្យថាចោតប្រកាន់នឹងគឺថាចោតប្រកាន់មហាអាយកាស្នើទៅសាលាស្នើទៅក្រសួងយុត្តិធម៌នឹងគឺឲ្យចោតប្រកាន់ Hillary Clinton ចោតប្រកាន់ណែអតីតប្រធានអគ្គនាយករបស់ FBI អនុប្រធានអគ្គនាយករបស់ FBI ណែសហាយស្ម័នរបស់អនុប្រធានអគ្គនាយករបស់ FBI នឹងក៏ជាស្ត្រីនឹងឯងគឺជាមេធាវីដ៏សំខាន់របស់ក្រសួងយុតិធម៌ដែរដែលពួកនឹងឯងដែលបានឡាអូខេប៉ុណ្ណឹងសិនដែលបានចូលរួមខុបខិតគ្នាធ្វើនយោបាយដើម្បីកោះរំលើងត្រមដែលបំពេញទៅនឹងច្បាប់ការងាររបស់ខ្លួនបំពេញទៅនឹងច្បាប់របស់ក្រសួងយុតិធម៌ហើយនឹងក្រសួងយុតិធម៌ហើយនឹងនាយកដ្ឋាន FBI នឹងដែលសុទ្ធតែជាអំពើខុសច្បាប់មែនទែនពិតប្រាកដទោះបីជាប៉ះមានពិភពលោកយើងនៅតែឮសូរថាអូណែគណៈកម្មការពិសេសនៅទៅស៊ើបអង្កេតពីរឿងត្រមណែគប់គិតជាមួយនឹងរុស្ស៊ីបានជាប់ឆ្នោតឯណាអញ្ចឹងអានឹងគឺជាលខោនដែលណែដែលណែគេកំពុងតែលេងប៉ុន្តែតាមពិតហ្នឹងគឺថាទោះកំហុសច្បាស់លាស់របស់ពពួកដែលអំយាយមិញប្រមាណហ្នឹងគឺដោយសារតែអពុនឹងឯងវាគប់គិតនឹងហើយហើយពពួកដែលគប់គិតដៃជើងមេធៀងនៅក្នុងនយោបាយកឋាន FBI ហើយនឹងក្រសួងយុតិធម៌ហើយនឹងក្រសួងការបរទេសទៅទៀតដែលជាសំណល់ប្រវត្តិសាស្ត្ររបស់អំពើក៏ក្រិចទាំងឡាយនៅក្នុងសម័យកាលរបស់ព្រះបាទឧបមាបាបោកដែលអមថាបានបំផ្លាញប្រទេសបានបំផ្លាញប្រទេសបានបំផ្លាញប្រទេសដល់អស់នេះចំណែកការស៊ើបអង្កេតទៅដល់ណល់ចំដោយអ៊ំនិយាយតាំងពីដើមអ៊ំមិនសូវនិយាយអានឹងឯងដូចគេទេពីព្រោះអ៊ំដឹងថាវាអត់មានអីតាំងពីដើមអ៊ំដឹងថាអត់មានអីទេណាចំណែកពពួកនេះដែលអ៊ំនិយាយមិញហ្នឹងគឺប្រកាសជានឹងត្រូវទទួលទោសឃើញទេកាន់តែច្បាស់ឡើងច្បាស់ឡើងហើយនឹងគាត់នឹងសំជួនទៅប៉ុណ្ណឹងសិនទៅចាស់ព័ត៌មានពិតប្រកាសដែលចេញពីព័ត៌មានពិតប្រកាសដែលចេញពី
ธอลอยติจังไงนี่ก็ฮาทาตีนี่สถานีบรรจุสายสำเร็งกระปิดมาเด็กขมังสายเจงปีตีกรองนูคางโบเปียตึกระบาลอสแอนเจลิสบัดสมอ้อยสกหายสบายพองบัด